សួស្តីបងប្អូនទាំងអស់គ្នាវិលត្រឡប់មកជួបគ្នាមកកាន់វីដេអូថ្មីមួយទៀតពី Channel MC Sara Official ថ្ងៃនេះយើងមានវីដេអូថ្មីមួយទៀតទាក់ទងជាមួយនឹងការបើកប្រអប់ iPhone 16 Pro Max នេះគឺជា iPhone 16 Pro Max ដែលមុននឹងបើកប្រអប់ខ្ញុំបាទសូមបង្ហាញអំពីចំណាប់អារម្មណ៍នៃការ Wake Shop ជាមុនសិនឃើញថាការ Wake Shop គឺដូចឆ្នាំមុនដដែលបាទដូររូបភាពខាងមុខនេះហើយយើងស្អាតបាទការ Wake Shop របស់ Apple គឺស្អាតមែនទែនគួរចាប់អារម្មណ៍ប៉ុន្តែអ្វីដែលជាចំណុចសំខាន់មុននឹងបើកប្រអប់គឺខ្ញុំអាចថាបងប្អូនយើងច្រើនហើយដែលសម្ដែងនៅការសប្បាយចិត្តជាមួយនឹង model ថ្មីនេះហើយខ្លះទៀតក៏សម្ដែងការខកចិត្តដែរដោយសារតែពណ៌ដែលនៅក្នុងការផ្សព្វផ្សាយខុសពីពណ៌ដែលបាទចេញមកផ្ទាល់បងប្អូនខ្លះក៏លើកឡើងថាសង្ស័យក្រុមហ៊ុន Apple ដឹកជញ្ជូនឆ្ងាយពេកចឹងវាស្លកពណ៌បងប្អូនលើកឡើងថាពណ៌ដូចស៊េរី12 Pro Max ឬមួយក៏11 Pro Max ហ្នឹងទៅអរគុណចឹងទេមុននឹងបើកប្រអប់ខ្ញុំបាទសូមបង្ហាញជូនពីព័ត៌មានខ្លះទាក់ទងជាមួយនឹង iPhone 16 Pro Max ដែលខ្ញុំបាទកំពុងតែកាន់នេះគឺជាលេខកូដ ZP បាទ ZP លេខកូដនៅប្រទេសថៃហើយមានពណ៌Desert Titanium ទំហំ 256GB ហើយមានព័ត៌មានច្រើនដាក់នៅខាងលើនេះ ZP SIM 1 eSIM ហើយផលិតនៅប្រទេសណាថ្ងៃណាបាទIMEI ប្រមាណ serial number ប្រមាណចឹងទៅអរគុណតាបើថាពេលយូរសូមចាប់ដើមបើកប្រអប់ជាមួយខ្ញុំតែម្ដងបាទដោយសារតែខ្លាចខូចសៀលនេះអញ្ចឹងយើងកុំហែកព្រោះស្ដាយសៀលចឹងបើកប្រអប់ជាមួយខ្ញុំដោយប្រើកាំបិតប៉ុន្តែឃើញកាំបិតអូអូខេតាបើកប្រអប់ជាមួយគ្នាអូខេតែនវ៉ាវស្អាតមែនតើបងប្អូនបាទបងប្អូនមួយចំនួនគាត់លើកឡើងថាពណ៌នេះអត់ស្អាតប៉ុន្តែតាមការយល់ឃើញរបស់ខ្ញុំគឺស្អាតមែនទែនបាទគឺមានលក្ខណៈខុសគ្នាពីពណ៌មុនបងប្អូនណាអត់ដូចពណ៌មុនទាំងស្រុងទេបើគឺ Desert Titanium នេះវាខុសគ្នាពីមុននេះគឺជាទូរស័ព្ទហើយក្នុងប្រអប់ហ្នឹងក៏មានខ្សែសាកផងដែរបងប្អូនខ្សែសាកដែលខ្សែសាកលក្ខណៈលីឡុងដូចពីមុនអញ្ចឹងហើយក៏មានប្រដាប់ចាក់ស៊ីមបន្តមកទៀតគឺមានបាទសិភៅណែនាំប៉ុន្តែអត់មាន sticker ទេបងប្អូនក្រុមហ៊ុន Apple ឆ្នាំនេះដក sticker រូបផ្លែប៉ោមចេញហើយអត់មានដាក់ក្នុងនឹងទេអញ្ចឹងនឹងថាឆ្នាំក្រោយទៀតអាចដកបញ្ចូលចាក់ស៊ីមក៏ថាបានឆ្នាំក្រោយទៀតអាចដកទាំងខ្សែទៀតក៏ថាបានដែរព្រោះឆ្នាំមុនដកខាងសាកឥឡូវដក sticker អញ្ចឹងថាអាចដកតទៀតព្រោះ Apple គិតពីបរិស្ថានខ្លាំងមែនតើបាទតោះឥឡូវយើងមកចាប់អារម្មណ៍ជាមួយទូរស័ព្ទវិញបាទចាប់អារម្មណ៍បើកវ៉ាវស្អាតមែនតើបងប្អូនបាទនេះគឺជា iPhone 16 Pro Max ពណ៌ Desert Titanium ដែលជាពណ៌ថ្មីសម្រាប់ចំណាប់អារម្មណ៍របស់ខ្ញុំគឺវាស្អាតបងប្អូនស្អាតពណ៌នេះស្អាតហើយទំហំរបស់វាក៏ធំជាងស៊េរីមុនដែរ Full Screen ក៏ឡើងដល់ 6.9 អ៊ីនហើយ iPhone 16 Pro Max នេះគឺមាន AI ដែលវាងាយស្រួលសម្រាប់ការប្រើប្រាស់ចឹងសរុបជារួមចំណាប់អារម្មណ៍របស់ខ្ញុំនៅពេលបើកប្រអប់ហើយចាប់កាន់គឺខ្ញុំបាទស្រឡាញ់ចូលចិត្តពណ៌នេះដូចជាមិនអីទេអាចថាបរោះកាន់ក៏បានរីកាន់ក៏បានហើយបើសិនជាឲ្យសមនារីកាន់ស្អាតហើយបើសិនជាបរោះចង់កាន់ទៅសាកសមអាចកាន់ពណ៌ Natural Titanium ក៏បានដែរព្រោះថាពណ៌ហ្នឹងក៏ត្រូវជាមួយនឹងនាឡិកា Apple Watch Ultra Speed 2ដែរដែលនៅរក្សាពណ៌ Titanium ហើយនៅបង្កើតពណ៌ថ្មីទៀតគឺពណ៌ខ្មៅអរគុណនេះគឺជា iPhone 16 Pro Max បើកប្រអប់ហើយយើងនឹងជួបគ្នាវីដេអូក្រោយទៀតទាក់ទងជាមួយនឹងការបង្ហាញជូនអំពីការប្រើប្រាស់តើ iPhone 16 Pro Max មានលក្ខណៈសម្បត្តិនិងការប្រើប្រាស់យ៉ាងណាខ្លះអរគុណនេះគឺជាវីដេអូបើកប្រអប់ iPhone 16 Pro Max ហើយយើងជួបគ្នាវីដេអូក្រោយជាបន្តទៀតជាមួយនឹងការ review iPhone 16 Pro Max នៅពេលនេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាបាយបាយកុំភ្លេច Subscribe ផងណា